វគ្គម៉ាក់តូចណាបងប្អូនទាំងអស់គ្នាហើយប្រពន្ធខ្ញុំហើយហើយអញ្ចឹងបងប្អូនសាកទាយម្នាក់មួយមើល3ខែណាចង់ដឹងតាស្រីឬមួយក៏ប្រុសអញ្ចឹងម៉ាក់តូចណាឥឡូវនោះប្រពន្ធខ្ញុំងើបឲ្យមិញបានឃើញដៃឃើញជើងនិយាយទៅគ្រប់គ្រាន់អស់ហើយហើយនៅចាំមើលតាកូនម៉ាក់តូចទេបាទត្រូវប្អូនពៅខ្ញុំ ឥឡូវចាំអត់មើលខ្ញុំចង់ដឹងហ្នឹងនេះឥឡូវម៉ាក់តូចចូលហើយនេះបងប្អូន អស់ប៉ាអូអត់មានដឹកដៃប្រពន្ធដាក់ហ្នឹងអីគេដាក់ហ្នឹងអត់អីទេឥឡូវដល់វគ្គអឺប៉ាមើលម្ដងវិញខ្ញុំហើយពីអ្នកប្រពន្ធខ្ញុំមកហ្នឹងហើយម៉ាក់តូចអត់លាក់ទេមកអូនជួយនេះមកនេះជួយសិនហ្នឹងប្រពន្ធខ្ញុំគឺលាក់បងប្អូនអត់ទាន់ដឹងទេប្រហែលខែយីមក មកមីខាងនេះបាន27សប្តាហ៍ ហ្នឹង ហើយ ហើយឥឡូវចាំមើលម៉ាក់តូចម្ដងចាំមើលលោកគ្រូប្រាប់ថាស្អីឬមួយគ្រូប្រុសឥឡូវប៉ាប៉ាទៅមុខទីប៉ា តាពងតែចាំម៉ែក្មេកអត់មើលភេទឥឡូវលោកគ្រូប្រាប់ថាអត់តន់ដឹងទេ កុំញាក់កុំញាក់ តំ2ខែជាងថតហ្នឹងថា3ខែ ហ្នឹងហើយ ប្រហែល2ខែជាងបងប្អូនតតែ3ខែបានហ្នឹង នោះឃើញនោះអីយឺ មួយជើងគេខ្វាច់ បងប្អូននេះយ៉ាពីណាថាតាអូនអត់មានកូន ឥឡូវតាអូនយកឲ្យយកឲ្យបាក់ទូចមួយទុកកន្លែងលេងពួកកូនកូនធំអស់ហើយ នេះបងប្អូនបើវ៉ៃ បងអូនពៅលោកគ្រូពងពិនិត្យមើល មួយមានពីរ យ៉ាមានមួយមានពីរទៀតអូន បានណា ពីរ ចាំបានបងប្អូនស្អីមួយ តែយកតាមនោះវោះវោះអីគេនោះវោះ នេះឥឡូវ បងប្អូននៅទូទៅយើងមកអត់ទៅឃើញទេតតែយើងធំតិចឥឡូវគ្រូគាត់បងពិនិត្យមើល នេះបងប្អូនជឿនៅនេះកូនម៉ាក់តូចហ៎ 13អាទិត្យជាងថ្ងៃ4ខែ1 2027 13អាទិត្យណាលោកគ្រូប្រាប់មិញគ្រូអឺម៉ាក់តូច 13អាទិត្យ2ថ្ងៃ 13អាទិត្យ2ថ្ងៃគ្រប់ខែថ្ងៃ ឆ្នាំក្រោយ4ខែ1 2000 ខែ1 2027វ៉ាវ surprise ហ្មងប៉ា2027បានសមាជិកថ្មីទៀតណាគេគេទិញឡានទិញអីណាតាអូនបាន baby ទៀត2027ខែ1ឥឡូវនេះគឺសោកស្ដាយមែនតើអត់តន់គ្រប់ខែអូនណា មុននឹងនាំបងប្អូនទៅមើលវីដេអូបន្តខ្ញុំសូមណែនាំជាមួយនឹងសម្លេងជូតមុខ MMO ហើយនឹងថ្នាំបោះធ្មេញយិនសិនហុងស៊ុយ MMO ចាចំពោះសម្លេងជូតមុខ MMO ផងដែរបងប្អូនទាំងអស់គ្នាចាចំពោះទឹកប្រាក់នេះផងដែរសម្រាប់បងប្អូនក៏មានបញ្ហាស្បែកមុខមុនមិនថាមុនតូចមុនធំមុនកប់សាច់មុខរកទទួលរបស់បងបងជូតពណ៌ទឹកប្រាក់នេះគឺល្អខ្លាំងមែនតើតែម្ដងណាបងប្អូនចាហើយចំពោះពណ៌ទឹកមាសនេះផងដែរសម្រាប់បងប្អូនក៏មានបញ្ហាស្បែកមុខជាំចាមិនថាជាំកម្ដៅថ្ងៃជាំកម្ដៅកូនជាំឈាមអីទេបងបងជូតពណ៌ទឹកមាសនេះគឺល្អខ្លាំងហើយបើសិនជាបងប្អូនមានបញ្ហាស្បែកមុខជាំហើយនឹងមុនបងប្អូនជូតយប់ផងថ្ងៃផងនឹងទទួលបានស្បែកមុខស្អាតលឿនណាបងប្អូនទាំងអស់គ្នាចា ព្រោះដោយសារខ្ញុំគឺជូតជាប្រចាំថ្ងៃហ្មងបងប្អូនទាំងអស់គ្នាខ្ញុំទងន់ណាស់ប៉ុន្តែខ្ញុំអត់មានបញ្ហាឡើងមុនឡើងជាប់ឡើងអីដោយសារអីខ្ញុំប្រើជាមួយនឹងសម្លេងជូតមុខ MMO បងប្អូនទាំងអស់គ្នាហើយមួយទៀតគឺខ្ញុំអត់ភ្លេចទេជាមួយនឹងថ្នាំដោះធ្មេញយិនសិនហុងស៊ុយ MMO ចំពោះបងប្អូនក៏មានបញ្ហាធ្មេញខ្មៅធ្មេញលឿងឈាមតាមចាំធ្មេញរ៉ាក់ស៊ីធ្មេញចារបៀបថានិយាយមកធំក្លិនមាត់ដាក់គេខ្លាំងណាបងប្អូនអាចទិញជាមួយនឹងថ្នាំដោះធ្មេញយិនសិនហុងស៊ុយ MMO យកទៅដកបាននិយាយទៅគឺជួយព្យាបាលមាត់ធ្មេញយើងចារបៀបថាកុំឲ្យអាសាឈឺធ្មេញកុំឲ្យពុកធ្មេញចានិយាយទៅកុំឲ្យធំក្លិនមាត់ដាក់គេចឹងណាបងប្អូនទិញយកទៅប្រើតែនិយាយទៅគឺល្អប៉ិតប៉ិតតែម្ដងបងប្អូនទាំងអស់គ្នាព្រោះដោយសារអីខ្ញុំដោះជាប្រចាំថ្ងៃគឺល្អប៉ិតប៉ិតតែម្ដងចាអញ្ចឹងសម្រាប់បងប្អូនដែលគាត់មានបញ្ហាចាក្លិនមាត់ហើយនឹងធ្មេញខូចបងប្អូនប្រើទៅគឺអត់ខកបំណងទេហើយបើសិនជាបងប្អូនមានបញ្ហាចាមុនតូចមុនធំមុនកប់សាច់មុខជាំអីហ្នឹងបងប្អូនប្រើសលេជូតមុខបងប្អូនទៅនិយាយទៅជូតពណ៌មាសផងពណ៌ប្រាក់ផងនឹងទទួលបានស្បែកមុខស្អាតលឿនតែម្ដងណាបងប្អូន។